ពកកាវ៉ៃរ៉ូបដេកូសងអេឡឹងនេះពកកាតែបៃតងផ្កាម្លិះឈ្ងុយបិឆុងក្នុងបានថ្មីថ្មីມັນបន្ថែមពណ៌គ្មានសារធាតុរក្សាទុកឲ្យបានយូរតែបៃតងផ្កាម្លិះអាចញ៉ាំបានគ្រប់ពេលត្រូវចិត្តគ្រប់គ្នាពកកា My all-time favorite, Jasmine Green Tea. Still loved by all. Pokka. Okay.